រឿងបណ្ឌិតសាមណេរព្រះសារីបុត្របានឃើញអ្នកស្រែកំពុងតែបាចទឹកបញ្ចូលទៅក្នុងស្រែឃើញជាងធ្វើព្រួញកំពុងតែព័ទ្ធព្រួញឲ្យត្រង់ឃើញជាងឈើកំពុងតែចាំងឈើធ្វើបានតាមសេចក្តីត្រូវការរបស់ខ្លួនហើយបានកំណត់យកមកធ្វើជាអារម្មណ៍គិតអប់រំទូមានខ្លួនឲ្យបានបែបបត់ល្អទើបថ្វាយបង្គំវិលត្រឡប់មកកាន់វត្តវិញរួចបានផ្ដែផ្ដាំនឹងព្រះថេរៈឲ្យយកបិណ្ឌបាតមកជូនផងបន្តិចក្រោយមកសាមណេរក៏បាននិមន្តមកដល់វត្តហើយបានចូលទៅក្នុងបន្ទប់បិទទ្វារកុដិយ៉ាងជិតគង់ធ្វើសមាធិពិចារណារាងកាយរបស់ខ្លួនឲ្យធ្លាក់ចូលទៅក្នុងត្រៃលក្ខណ៍ទាំង3ក្នុងគ្រានោះបណ្ឌុកម្ពលសីលាអាសនៈរបស់សកទេវរាជបានសម្ដែងអាការៈក្តៅខុសប្លែកពីប្រក្រតីដោយអំណាចនៃតេជៈអានុភាពរបស់សាមណេរនោះសកទេវរាជទ្រង់ព្រះចិន្តាពិចារណាហើយទើបទ្រង់ទតព្រះនេត្រាឃើញបណ្ឌិតសាមណេរកំពុងតែគង់ធ្វើសមាធិអប់រំទូមានចិត្តរបស់ខ្លួនទើបទ្រង់ត្រាស់បញ្ជាឲ្យមហារាជទាំង4នៅចាំយាមការពារជុំវិញវត្តដើម្បីកុំឲ្យមានសំឡេងសត្វយំនាំឲ្យមានការរំខានដល់សាមណេរទ្រង់បញ្ជាចិនតិនទេវបុត្រនិងសុរិយៈទេវបុត្រឲ្យបញ្ឈប់មណ្ឌលរស្មីរបស់ខ្លួនសិនចំណែកព្រះអង្គទ្រង់យាមនៅត្រង់ក្លោងទ្វារវត្តក្នុងខណៈនោះឯងមានសភាពស្ងប់ស្ងាត់ល្អណាស់ធ្វើឲ្យសាមណេរមានចិត្តមូលមានអារម្មណ៍តែមួយធ្វើឲ្យបានសម្រេចផល3ខាងដើមដោយលំដាប់នៅសល់តែព្រះអរហន្តផលមួយប៉ុណ្ណោះព្រះសាស្តាទ្រង់ជ្រាបថាបើព្រះសារីបុត្រយកភត្តាហារទៅឲ្យសាមណេរក្នុងពេលជាមួយគ្នានោះនឹងធ្វើមិនឲ្យសាមណេរបានសម្រេចអរហន្តផលឡើយទ្រង់យាងមកប្រថាប់គង់នៅត្រង់មាត់ទ្វារព្រះវិហារការព្រះសារីបុត្រនិមន្តមកដល់ហើយព្រះសាស្តាទ្រង់ត្រាស់សួរប្រស្នាជាមួយនឹងព្រះថេរៈលុះចប់ប្រស្នាហើយសាមណេរក៏បានសម្រេចព្រះអរហន្តផលព្រះសាស្តាទ្រង់ត្រាស់ឲ្យព្រះសារីបុត្រយកភត្តាហារទៅប្រគេនដល់សាមណេរពេលបណ្ឌបាតសាមណេរឆាន់នៅភត្តាហារហើយសូរិយៈទេវបុត្រក៏បានបញ្ចេញនៅពន្លឺភ្លឺស្វាងរុងរឿងឡើងព្រះអាទិត្យក៏បានប្រកាសនៅក្នុងវេលាថ្ងៃរសៀលភិក្ខុទាំងឡាយបានឃើញហេតុអស្ចារ្យដូច្នេះហើយក៏កើតសេចក្តីសង្ស័យភ្លាមបានសន្ទនាគ្នាថាថ្ងៃដូចជាបែររសៀលអ្វីក៏លឿនម្ល៉េះសាមណេរទៅតែឆាន់ចង្ហាន់រួចហើយថ្មីថ្មីតើមានហេតុអ្វីណព្រះសាស្តាស្ដេចយាងមកក្នុងទីប្រជុំនោះហើយទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយពេលដែលអ្នកមានបុណ្យធ្វើសាមណធម៌សុរិយទេវបុត្របានចាប់មណ្ឌលព្រះអាទិត្យទុកដូច្នេះហើយទ្រង់ត្រាស់នៅព្រះគាថានេះថាឧតកញ្ញហេនយន្តិនេតិកាឧសុការាអ្នកមយន្តិទេចនំទារមអ្នកមយន្តិតច្ឆកាអត្តានំតមយន្តិបណ្ឌិតាធម្មតាអ្នកបង្ហូរទឹកតែងបង្ហូរទឹកទៅអ្នកធ្វើព្រួញតែងព័ទ្ធព្រួញឲ្យត្រង់អ្នកចាំងឈើតែងចាំងឈើរីឯបណ្ឌិតទាំងឡាយតែងទូមានអប់រំខ្លួនឲ្យបានល្អដូច្នេះដែរ។